OK វគ្គបន្ទាប់យើង ក្រៅដែរហើយកីឡាករនេះបាទ pacer ខាងមុខ pacer ខាងមុខ ខ្ញុំឈ្មោះយីសេពីហើយចំពោះការចូលរួមរត់របស់ខ្ញុំខ្ញុំចូលតាំងពីឆ្នាំ2015ហើយខ្ញុំក៏ធ្លាប់ចូលរួមប្រកួតនានានៅក្នុង Start អូឡាំពិកកម្មវិធីផ្សេងផ្សេងៗដែរកត្តាដែលធ្វើឲ្យខ្ញុំមកចូលរួមរត់ដោយសារតែវាជាកីឡាដែលខ្ញុំស្រឡាញ់ហើយខ្ញុំធ្លាប់រត់តំណាងឲ្យសាលារបស់ខ្ញុំទៅប្រកួតមួយសាលាផ្សេងដូចជាមួយជនជាតិគេអីផ្សេងដែរមួយសាលាអន្តរជាតិផ្សេងផ្សេងៗហើយខ្ញុំទទួលបានលេខ1អត់ពៀនបានអីច្រើនទៀតដល់ពេលហើយខ្ញុំមានអារម្មណ៍ថាបោះបង់មកច្រើនបោះបង់មករយៈពេលយូរដែរតំតំមកត្រឡប់រត់នៅឥឡូវឥឡូវនោះវិញឯងហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនតើពេលឃើញបងប្អូនទាំងអស់គ្នាចូលរួមនេះគ្រប់ត្រូលកីឡារត់នេះច្រើនកីឡារត់នេះតំមានការផ្ទុះនៅពេលឥឡូវឥឡូវហ្នឹងឯងប៉ុន្តែខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តពេលឃើញគាត់ចូលរួមច្រើនមានន័យថាយើងចូលរួមស្រាញ់កីឡាស្រាញ់សុខភាពច្រើន ការងារធ្វើអីទៅហើយព្រោះទៅវាកាត់កាត់បន្ថយ stress របស់ខ្ញុំផងកាត់បន្ថយការគិតពីការងាររបស់ខ្ញុំហើយវាជាពិសេសជួយដល់ជើងរបស់ខ្ញុំឬក៏ខ្ញុំពីមុនខ្ញុំមានជំងឺជំងឺហឺតចាខ្ញុំមានជំងឺហឺតហើយនឹងខ្ញុំបេះដូងខ្ញុំវាដើរញាប់ទាំងអស់គ្នាថាបេះដូងអត់សូវល្អហ្មងនេះប៉ុន្តែដល់ពេលខ្ញុំមករត់នេះទៅខ្ញុំមានអារម្មណ៍ថាឥឡូវហ្នឹងសួតរបស់ខ្ញុំវាបើកដល់ពេលហើយធ្វើឲ្យរាងកាយខ្ញុំល្អមកឡើងវិញដូចគ្នាដែរវីដេអូមួយនេះខ្ញុំផ្ដាំផ្ញើទៅដល់បងប្អូនទាំងអស់គ្នាដែលចាប់ផ្ដើមចូលរួមដែលបងប្អូនទាំងអស់គ្នាដល់បានចូលរួមរត់ខ្ញុំគិតថាបងប្អូនទាំងអស់គ្នាគិតថាកីឡារត់វាសាមញ្ញតែគាត់គាត់ថាគ្រាន់តែរត់ហ្នឹងអត់មានបានអីប៉ុន្តែវាពិតជាមានលក្ខណៈពិសេសនៅក្នុងហ្នឹងមែនខ្ញុំចង់ឲ្យទាំងគ្នាមកសាកចំណងកីឡារត់តែរត់ហើយជក់ហ្មងចំណាយក៏ច្រើនដែរនិយាយលេងបងចូលរួមរត់ក៏យើងសប្បាយហើយទីមួយយើងបានមកទទួលបទពិសោធន៍ថ្មីចាព្រោះកីឡាទាំងអស់គឺសំខាន់គ្រឹះជាងគេគឺកីឡារត់ហ្នឹងហើយបងទាំងអស់គ្នាចិត្តទាំងអស់គ្នាជាទូទៅខ្ញុំតាំងពីខ្ញុំចាប់ផ្ដើមមកពិបាកដូចគ្នាយើងធ្វើឲ្យក្បាលចាប់ផ្ដើមចំណុចសូន្យដូចគ្នាខ្ញុំក៏ពិបាកដែរចាឈឺជើងនេះឈឺជើងនោះប៉ុន្តែបន្ទាប់ពីយើងឈឺហើយគឺយើងនឹងរត់ខ្លាំងគឺថាយើងអាចនឹងរត់បានទៅឧបសគ្គដែលយើងចង់បានដូចគ្នាដែរ យើងបាទហ្នឹងយើងបាទ